ក្រមអ្នកបច្ចេកទេសសណោនៃអង្គការស៊ីម៉ាស់បានសហការជាមួយกระทรวงសុខាភិបាលកម្ពុជាបាននឹងកម្ពុងពិភាក្សាគ្នាក្នុងការស្រាវជ្រាវនិងអភិវឌ្ឍបច្ចេកទេសសណោហិតរោគអ្នកផ្ទុកវីរុសโควิด -19 ការសិក្សានេះធ្វើឡើងបន្ទាប់ពីមានការណែនាំពីសម្ដេចហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាលោកហេងរតនាអគ្គនាយកមជ្ឈមណ្ឌលសកម្មភាពពំចាត់មីនកម្ពុជានៅថ្ងៃទី24ខែមីនានេះបានចុះមកពិនិត្យការងារស្នොតនៅវិជាស្ថានបច្ចេកទេសកម្មភាពមីនស៊ីម៉ានៅខេត្តកំពង់ឆ្នាំងដើម្បី ਰੀ បចំត្រៀមលក្ខណៈធ្វើការស្រាវជ្រាវនិងអភិវឌ្ឍបច្ចេកទេសស្នොតហិតរកណែតពុកកូវីដ -19 បើផ្អែកទៅលើប ත් ពិសោធន៍ជាង22ឆ្នាំមកនេះលោកហេរតនាមានទំនុកចិត្តអាចនឹងដឹកវើនសណ្ឋនៅកម្ពុជាក្នុងការហាត់រកអ្នកដកវីរុសខូវីដ -19 បានអង្គការស៊ីម៉ាស់ត្រៀមស័ក្តិសណ្ឋត្រៀមឯកសារវឹកវើរៀបចំទីតាំងវឹកវើននិងអ្នកឯកទេសសម្រាប់បំរើការងារសិក្សាស្រាវជ្រាវនេះដើម្បីត្រៀមធ្វើការសហការជាមួយអ្នកវិជាសាស្រ្តវិទ្យាសាស្ត្រនៃกระทรวงសុខាភិបាល សពបន្ទះថាមានប្រទេសមួយចំនួនដូចជាអាឡម៉ង់ហ្វាក់ឡង់អូស្ត្រាលីរុស្ស៊ីជាដើមបាននឹងកំពុងប្រប្រាសសັດសណ្ឋ្រជាតិជំនួយក្នុងការហិតរោគអ្នកផ្ទុកវីរុសកូវីដ19ផងដែរ